ជំរាបសួរបងប្អូនថ្ងៃនេះគាត់ថាអត់បាននិយាយពីមាសទេតែឃើញខមមិនមួយតាក់ទងជាមួយថាចិនលក់មាសណាចិនចាប់ផ្ដើមលក់មាសហើយក៏ពងតែព្យាមរកពណ៌មាសហ្នឹងជាផ្លូវការយើងក៏រកឃើញថាមិនទាន់មានការលក់មាសចេញពីប្រទេសចិនទេតាមរយៈធនាគារកណ្ដាលសរបស់ប្រទេសចិនប៉ុន្តែយ៉ាងណាមិញក៏យើងនឹងត្រងចាំមើលដែរថាតើវាមានការលក់មាសដែរដែរឬទេពីប្រទេសចិនដែរដោយតែខ្ញុំជំរាបពីគោលនយោបាយទូទៅគឺមាសដែលលក់ចេញពីក្នុងមួយថាយ៉ាប់យន្តការដំឡើងអត្រាការប្រាក់និងគោលនយោបាយរឹតបន្តឹងបន្ថែមយ៉ាងណាដើម្បីប្រជាប្រឆាំងនឹងអតិផរណារបស់សហរដ្ឋអាមេរិកពីម្សិលមិញយើងមានអ្នកនិយាយមួយចេញពីធនាគារកណ្ដាលសហរដ្ឋអាមេរិកឬក៏លោកបូមែនហ្នឹងដែលជាមន្ត្រីនឹងរួមទាំងមន្ត្រីផ្សេងផ្សេងទៀតក៏គេបាននិយាយអំពីគោលនយោបាយហើយគោលនយោបាយនៃធនាគារកណ្ដាលវាហាក់បីដូចបង្ហាញចំហកាន់តែច្បាស់ថាតំណងជានឹងមិនមានការកាត់បន្ថយអត្រាការប្រាក់ទេសម្រាប់ឆ្នាំហ្នឹងអ្វីដែលយើងធ្លាប់តែនិយាយថាអាមេរិកនឹងមិនកាត់បន្ថយអត្រាការប្រាក់ទេនៅក្នុងឆ្នាំ2024កាន់តែលេចប្រកាសច្បាស់ថាតំណងជានឹងមិនកាត់បន្ថយអត្រាការប្រាក់ទេក្រោមមូលហេតុជាច្រើនមុនចូលទៅដល់រឿងទាំងអស់ហ្នឹងឥឡូវយើងនិយាយអំពីភាពតានតឹងបន្តិចនៃតម្លៃមាសបន្តិចមាននៅពេលនេះស្ថិតនៅក្នុងតម្លៃ$281.7នៅក្នុង 1G ដែលគេព្យាករណ៍ថាវាអាចនឹងវិលទៅដល់តម្លៃនឹងមានការជួញដូរនៅក្នុងចន្លោះ$2,300នៅក្នុងអោនឬក៏$2,340នៅក្នុងអោនបើក្នុងករណីវាធ្លាក់វាអាចដល់ទៅ$2,250នៅក្នុងអោនហើយយើងក៏សង្ឃឹមថាវាមិនធ្លាក់ដល់ថ្នាក់ហ្នឹងទេណាបើសិនតែធ្លាក់ដល់ហ្នឹងគឺ$276នៅក្នុង 1G ជាពេលវេលាមួយដែលហាក់បីដូចត្រឡប់ទៅពេលវេលាដែរព័ត៌មានប្រទេសចិនប្រកាសថាលក់មាសប៉ុន្តែខ្ញុំជឿជាក់ថាមាសអត់ធ្លាក់ដល់ហ្នឹងទេប៉ុន្តែបើសិនតែធ្លាក់ដល់ហ្នឹងជាដំណឹងល្អសម្រាប់ដែលរងចាំទិញមាសសម្រាប់តម្លៃមាសនៅក្នុងពេលថ្ងៃនេះគឺស្ថិតនៅក្នុងតម្លៃ $2,817.62នៅក្នុងមួយដំឡឹងឬក៏$2,318នៅក្នុងមួយអោនចេញ50សេនៅក្នុងអោន $2,318ចេញ50សេនៅក្នុងអោន74.54សេននៅក្នុង1ក្រាមគីឡូគឺ74,540នៅក្នុងតម្លៃ$2,300នៅក្នុងមួយអោននិងដែលបងប្អូនត្រូវតែខ្វល់ខ្វាយអំពីបញ្ហាសេដ្ឋកិច្ចហើយវានឹងជះឥទ្ធិពលមកដល់សិទ្ធិខ្មែរដែរប្រសិនបើវាបានកើតឡើងបើសិនមិនក្រៅពីបង្ហាញគោជំហរយ៉ាងច្បាស់ថាធនាគារកណ្ដាលសហរដ្ឋអាមេរិកកាន់តែច្បាស់អធិស្ឋានកុំប្រើពាក្យថាយ៉ាងច្បាស់គឺមិននឹងមិនបង្កាត់បន្ថយអត្រាការប្រាក់នៅក្នុងឆ្នាំ2024ទេលោកបូមែនហ្នឹងក៏បាននិយាយបន្ថែមថាអានេះខ្ញុំធ្លាប់និយាយហ៎បងប្អូនខ្ញុំធ្លាប់និយាយនៅក្នុងខែមីនាខែ3ខែ4បន្ទាប់មកយើងក៏ឈប់និយាយវាបន្ទាប់ពី Fed ក៏ចេញគោលនយោបាយថាកាត់បន្ថយអត្រាការប្រាក់3ដង2ដងបន្ទាប់មកយើងនិយាយថាម្ដងឥឡូវនេះបែរជាលោកបូមែនក៏បាននិយាយថាប្រសិនបើស្ថានភាពនៅតែបន្តភាពយ៉ាប់យ៉ឺនតម្លៃរបស់ដុល្លារវានៅតែបន្តភាពយ៉ាប់យ៉ឺនយើងដឹងឥឡូវស្តុករបស់ដុល្លារជុំវិញពិភពលោកស ਾਲ ទៅ 58% ទេហើយបំណុលកាន់តែច្រើនសហរដ្ឋអាមេរិកត្រូវចាយលុយប្រមាណជា1 trillion នៅក្នុងមួយឆ្នាំដើម្បីសងតែអត្រាការប្រាក់ហើយគោលនយោបាយផ្សេងៗស្ថានភាពសេដ្ឋកិច្ចទូទៅស្ថិតនៅក្នុងភាពប្រសើរមែនប៉ុន្តែมันអាចប្រយុទ្ធប្រឆាំងអតិផរណានិងបញ្ហាបំណុលរបស់សហរដ្ឋអាមេរិកគឺគាត់បាននិយាយហើយថានឹងអាចមានការដំឡើងអត្រាការប្រាក់ម្ដងទៀតអញ្ចឹងការដំឡើងអត្រាការប្រាក់ម្ដងទៀតក៏មិនកំណត់ថាឡើងម្ដងដែរយើងអាចមើលឥឡូវអត្រាការប្រាក់គឺ 5.5% ទិសដៅពីមុនដែល Fed គាត់ចង់ឡើងគឺ 6% អញ្ចឹងវាអាចឡើង2ដងបើក្នុងករណីឡើង2ដងមែនតម្លៃមាសនៅក្នុងឆ្នាំ2024នេះនឹងត្រូវឡើងយ៉ាងយឺតបំផុតហើយស្ថិតនៅក្នុងសម្ពាធតម្រាំដោយការចាប់ដើមក្នុងឆ្នាំ2025បើយើងរាប់ទៅនៅសល់ប្រហែលជា3ទៅ4ខែទៀតប៉ុន្តែបើសិនឲ្យមាសធ្លាក់ចុះគឺពិបាកមែនទែនគឺពិបាកនឹងឲ្យមាសធ្លាក់ចុះដោយសារតែតម្រូវការមាសនៅក្នុងពេលបច្ចុប្បន្ននេះវាមានកំណើនកើនឡើងជាពិសេសប្រទេសនៅប្រចាំបពារួមទាំងតំបន់អាស៊ីដែលគ្មានភាពនឹងនោះឬក៏ស្ថានភាពច្បាស់តាក់ទងជាមួយនឹងសេដ្ឋកិច្ចទេរួមទាំងប្រទេសចិនបើបងប្អូនយល់ថាប្រទេសចិនលក់មាសដែលនិយាយពីដើមមកមុនណាគឺកត្តាហើយព្រោះស្ថានភាពសេដ្ឋកិច្ចប្រទេសចិនគឺពឹងផ្អែកទៅលើគោលនយោបាយមាសទាំងស្រុងមិនថាធនាគារឬក៏រដ្ឋរបស់ប្រទេសចិនឬក៏ប្រជាជនរបស់ចិនបើចិនលក់មាសមែនរឿងដែលចិនប្រឈមមុខនឹងហានិភ័យបំផុតគឺរូបិយប័ណ្ណរបស់ប្រទេសចិនដោយទឹកបាក់ទៅអញ្ចឹង
យើងដឹងហើយភាគហ៊ុននៅប្រទេសចិនមានការជាប់គាំងប្រជាជនអត់មានការវិនិយោគលើហ៊ុនទៀតទេហើយការទិញបានបំណុលបោះយកមកសងប្រជាជនហ្នឹងក៏ស្ថិតនៅក្នុងស្ថានភាពជាប់គាំងដូចគ្នាដែរអញ្ចឹងមាសរាល់ថ្ងៃនេះវាស្ថិតនៅក្នុងសម្ពាធនៃរឿងថ្មីដែលយើងនិយាយថាមាសនឹងឡើងសន្សឹមសំមក290ដុល្លារនៅក្នុងមួយជីមកវិញកំពុងតែរងសម្ពាធថ្មីមួយទៀតគឺគោលនយោបាយនៃការដំណើរអត្រាការប្រាក់លើសពី1របស់សហរដ្ឋអាមេរិកមិនឡើងតែម្ដងទេណាអញ្ចឹងនៅក្នុងឆ្នាំនេះគឺ 5.5 អញ្ចឹងវាអាចនឹងឡើង 6% ហើយ 6% នេះនឹងធ្វើឲ្យធនាគារជាច្រើននៅក្នុងសហរដ្ឋអាមេរិកដួលរលំបងប្អូនកុំឆ្ងល់ថាគេដួលរលំអញ្ចឹងហេតុអីក៏អត់មានស្ថានភាពវឹកវរស្ថានភាពវឹកវរក្រៅពីសហរដ្ឋអាមេរិកប្រទេសផ្សេងគឺនាំគ្នាទិញមាសតែប្រទេសសហរដ្ឋអាមេរិកគឺអត់វឹកវរទេពីព្រោះគេបានកំណត់ចំនួនធនាគារទៅឲ្យក្នុង 4,000 ធនាគារមាន282ធនាគារហើយ maximum នៃការដួលរលំឬក៏អាចនៃការដួលរលំនោះគឺមានរហូតដល់1200ធនាគារដែលកំពុងតែខ្វះខាតលំហូរសាច់ប្រាក់ជាសាច់ប្រាក់សុទ្ធដង្កល់នៅក្នុងប្រព័ន្ធធនាគាររបស់ខ្លួនជារឿងដែរសេចក្ដីទូជារឿងដែរធនាគារកណ្ដាលសហរដ្ឋអាមេរិកបាននិយាយខ្លួនឯងនៅក្នុងខែមីនាដោយលោកចរុំពូវែលអញ្ចឹងអត់មានរឿងអីប្លែកទេហើយបងប្អូនឃើញហ្នឹងប្រព័ន្ធធនាគារឬក៏អចលនទ្រព្យរបស់សហរដ្ឋអាមេរិកដួលរលំអចលនទ្រព្យសហរដ្ឋអាមេរិកដួលរលំមិនមែនមកពីការបង្កើតលំនៅឋានឬក៏អីផ្សេងៗហួសតម្រូវការទេគឺអត្រាតែប្រាក់ខ្ពស់ធ្វើឲ្យមនុស្សលែងទិញដូរផ្ទះលែងចង់ដោះដូរផ្ទះលែងចង់សាងសង់ផ្ទះក៏ត្រូវខ្ចីកម្ចីដែរនៅក្នុងស្រុកខ្មែរយើងមានធនាគារផ្ដល់កម្ចីក្នុងការសាងសង់ផ្ទះផ្ដល់កម្ចីតែកម្ចីខ្ពស់ជួសជុលផ្ទះធ្វើផ្ទះដូរផ្ទះដូរតំបន់ផ្ទះគឺធ្វើឲ្យពួកគេលែងចង់ដោះដូរផ្ទះជាមួយនឹងសេដ្ឋកិច្ចពិបាកផងគឺកាន់តែពិបាកទៀតអញ្ចឹងអារឿងដែលវាកើតឡើងចំពោះសហរដ្ឋអាមេរិកតាក់ទងជាមួយនឹងតម្លៃផ្ទះកើនឡើងខ្ពស់ធ្វើឲ្យប្រជាជនសហរដ្ឋអាមេរិកមិនមានលទ្ធភាពក្នុងការទិញធ្វើឲ្យម្ចាស់គម្រោងមិនមានលទ្ធភាពក្នុងការបង់សងធនាគារធ្វើឲ្យកើតនៅវិបត្តិធ្វើឲ្យកំហូចខូចនៅឡូនឬក៏កម្ចីរហូតដល់ទៅ50% នៃ 16% នៃកម្ចីទូទៅនៅក្នុងសហរដ្ឋអាមេរិកឬយើងគិតទៅស្មើនឹង 8% ជាងគឺជារឿងដែលបានក្រងទុកទេក្នុងពេលបច្ចុប្បន្នរឿងដែលបងប្អូនត្រូវត្រងចាំមើលគឺតា Fed គាត់នឹងដំឡើងអត្រាការប្រាក់ដោយតែគាត់អះអាងដែរទេអានឹងគឺជារឿងដែលយើងត្រូវរងចាំមើលប៉ុន្តែមាសសម្រាប់មាសត្រូវបានគេព្យាករណ៍ថាបើមានការដំឡើងអត្រាការប្រាក់មែនមាសនឹងធ្លាក់ចូលនឹងកន្លែងមួយគឺរង្វង់ $270ដុល្លារនៅក្នុងជីជាពេលវេលាតែមួយដែរសម្រាប់ការវិនិយោគមាសដុំពីព្រោះផុត2024វាត្រូវតែឡើងមកវិញដោយសារស្ថានភាពលំបាកនៃសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកបង្ហាញកាន់តែច្បាស់រួមទាំងគោលយោបាយដែលត្រូវតែចាប់បង្ខំសហរដ្ឋអាមេរិកឲ្យកាត់បន្ថយអត្រាការប្រាក់នៅក្នុងឆ្នាំ2025 2025គឺជារឿងមួយដែលសហរដ្ឋអាមេរិកមិនអាចបិទភ្នែកដូចក្នុងឆ្នាំ2024ក្នុងការអត់កាត់អត្រាការប្រាក់ហើយចង់ដំណើរអត្រាការប្រាក់ការដំណើរអត្រាការប្រាក់របស់សហរដ្ឋអាមេរិកបច្ចុប្បន្នមិនមែនជាទិសដៅក្នុងការប្រឆាំងអតិផរណាទាំងស្រុងទេបងប្អូនឮព័ត៌មានមកគេគឺទាំងស្រុងណាតែខ្ញុំជំរាបបងប្អូនតាំងពីដើមមកគឺការដំណើរអត្រាការប្រាក់សហរដ្ឋអាមេរិកដោយសារតែអំណាភិបសេដ្ឋកិច្ចអំណាភិបថវិកាអស់លុយចាយរបស់សហរដ្ឋអាមេរិកដែលយើងឃើញមានការប្រជុំក្នុងការផ្អាករដ្ឋាភិបាលរហូតដល់ទៅ2-3ដងហើយដកលោកKevin McCarthy ចេញពីប្រធានសភាទៅទៀតដែលបានចោទចារខុសមិនធ្វើឲ្យគណៈបកសាធារណរដ្ឋជោគជ័យក្នុងការផ្អាករដ្ឋាភិបាលប៉ុន្តែយើងបានឃើញហើយអញ្ចឹងការដំណើរអត្រាការប្រាក់មានគោលយោបាយក្នុងការប្រមូលមូលធនដើម្បីឲ្យសហរដ្ឋអាមេរិកចាយផងដែរអានឹងគឺជារឿងដែលយើងត្រូវតែទទួលស្គាល់ទាំងអស់គ្នាហើយតែកតិនជាមួយនឹងព័ត៌មាននៅក្នុងស្រុកដែលបងប្អូនបានឃើញផ្សាយចេញមែនអ្នកសួរនឹងខ្ញុំបានទៅមើលហើយនៅបតេ World Gold Council ឬក៏ស្ថាប័នធំធំរបស់សហរដ្ឋអាមេរិកឬក៏បណ្ដាប្រទេសផ្សេងផ្សេងអត់ទាន់ឃើញព័ត៌មានទេហើយក៏យើងមិនអះអាង 100% ដែរអត់ទាន់ឃើញព័ត៌មានថាចិនលក់មាសទេក្រៅពីព័ត៌មានចេញពីអ្នកវិភាគខ្មែរចេញពីអ្នកវិភាគមិនមែនចេញពីស្ថាប័នព័ត៌មានខ្មែរណាមួយទេអញ្ចឹងកុំទាន់បារម្ភរឿងមាសធ្លាក់ចុះគោលនយោបាយរបស់ធនាគារចិនយើងនិយាយឲ្យដាច់ងាត់គឺពឹងផ្អែកឬអាស្រ័យរស់ជាមួយនឹងដុំមាសទាំងស្រុងនៅក្នុងពេលបច្ចុប្បន្នសូមអរគុណសូមជម្រាបលា